ឆោបភ្លៀងនឹងអស់គ្នាតែគាត់មានឆ័ត្រកណ្ដាលភ្លៀងហើយខ្ញុំដើរហោះផ្លូវហើយពេលយើងដើរទៅសៀសសៀនៅគៀនទីអាប់អាគៀនហ្នឹងទៅអត់ភ្លៀងទេអត់អីទេអ្នកដើរទៅអាគៀនហ្នឹងទៅអត់ភ្លៀងទេអត់សើមទេយ៉ាមកឃើញអស់ផ្លូវដើរបាត់ហើយហើយដាក់បាត់យ៉ាងណាក្រុមទឹកនេះទៀតទៅចេញតិចទៅហើយយើងអស់ឡៃផ្លូវដែរហើយ